はい、皆さん、こんにちは。すすらいのあくにー。今日は、ジョブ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 ジョហើយសម្រាប់អ្នកដែលអត់ទាន់មកប្រទេសជប៉ុនក៏អាចរៀនទុកមុនបានដែរហើយយើងមើលទៅជាមួយគ្នាបងប្អូនចំនួន22ឃ្លាហ្នឹងហើយឥឡូវសម្រាប់ពួកយើងចាប់ផ្ដើមមើលចាប់ពីពាក្យទី1បងប្អូនទៅហើយនេះក៏ភាសាលើកឡើងមែនទែនគឺគេថាមិនដែរមាមូណាគឺហាសាអ៊ីតាស៊ីម៉ាស់ហើយមាមូណាគឺហាសាអ៊ីតាស៊ីម៉ាស់ផ្លែនេះគឺអសខាន់ជីនៅខាងក្រោមខាងលើគឺរបៀបអានរបស់វាហើយមាមូណាគឺហាសាអ៊ីតាស៊ីម៉ាស់ហើយអត្ថន័យរបស់វាគឺមានន័យថាបន្តិចទៀតរថភ្លើងនឹងចេញដំណើរពាក្យថា hasha នៅកន្លែងនេះគឺឡានឬក៏រថភ្លើងចេញដំណើរគេប្រើជាមួយនឹងពាក្យ hasha ហើយអញ្ចឹងមកមុនហ្នឹងគឺបន្តិចទៀតអញ្ចឹងអត្ថន័យហ្នឹងគឺពេលដែលរថភ្លើងរៀបចេញដំណើរគឺគេនឹងនិយាយពាក្យហ្នឹងឯងមកមុនហ្នឹងគឺ hasha itashimasu ហើយតបពាក្យទី2 Shibuya homen wa nanban sen desu ka はい Shibuya homen wa nanban sen desu ka はい Shibuya homen ហើយហ្នឹងគឺទិសដៅទៅស៊ីប៊ីយ៉ាហើយហូមែនហូមែននឹងគឺទិសដៅចង់សួរថាតើទិសដៅទៅអេតូស៊ីប៊ីយ៉ានឹងគឺនៅខ្សែលេខប៉ុន្មានចឹងនៅពេលដែលយើងទៅស្ថានីយ៍រថភ្លើងហើយយើងអាចដឹងថាយើងត្រូវជិះរថភ្លើងខ្សែលេខប៉ុន្មានគឺយើងអាចសួរណានីណានីហូមែនវ៉ាណានបាំងសេនដេសកាហើយទៅពេលហ្នឹងគឺខាងបុគ្គលិកស្ថានីយ៍រថភ្លើងអាចនឹងប្រាប់យើងថាជិះនៅខ្សែលេខប៉ុន្មានខ្សែលេខប៉ុន្មានគឺយើងអាចទៅតាមនឹងបានស៊ីប៊ីយ៉ាហូមែនវ៉ាណានបាំងសេនដេសកាលេខ3新宿駅から東京駅まで何分くらいですか？新宿駅から東京駅まで何分くらいですか？ខ្លែងនេះគឺតាមពិតយើងអាចឆែកក្នុងទូរស័ព្ទបានតែយើងអាចមើលប្រយោគនឹងយើងអាចបដូរឈ្មោះស្ថានីយ៍រថភ្លើងទៅគឺអាចសួរបានច្រើនណាហើយ Shinjuku Eki ហើយស្ថានីយ៍រថភ្លើង Shinjuku អញ្ចឹងឡើយនឹងចង់សួរថាពីស្ថានីយ៍រថភ្លើង Shinjuku ដល់ Tokyo តើចំណាយពេលប្រហែលប៉ុន្មាននាទីហើយ Nanpun kurai ka kakarimasu e Nanpun kurai desu ka ឬក៏ dono kurai desu ka ក៏បានដូចគ្នាដែរ Shinjuku Eki から Tokyo Eki まで何分くらいですか？ちょっとピーバーとピーバー扉が閉まります。ご注意ください。扉が閉まります。ご注意ください。はい。なぐらいにく扉。はい。扉なぐらいにくすんだうてるとぃ。ぴっどいきにじゅむのぴっどあんじゃん。ぐらいんくらきぷらどあ。ぐらいんくらきぷら扉。はい。んじゃなぐらいにんたとぃ。ぬんばたんじゃんそう。ぷろんぷやっ。はい。扉が閉まります。ご注意ください。はい。とぴっどれぷらん。おでぐちは左側です。お出口は左側です。はい、お出口、はい、出口នឹងគឺច្រកចេញ。អញ្ចឹងនៅកន្លែងនឹងគឺនៅពេលដែលយើងកំពុងតែជិះរថភ្លើងហើយរៀបដល់ស្ថានីយ៍ដែលគេរៀបឈប់នឹងគឺគេតែងតែប្រាប់ហើយថាតើច្រកចេញនៅខាងឆ្វេងឬក៏ខាងស្ដាំ។បើសិនជានៅខាងឆ្វេងគឺគេដាក់ថា Hidarigawa តែបើនៅខាងស្ដាំ Miigawa អញ្ចឹងនៅពេលដែលគេប្រកាសនឹងយើងស្រួលត្រៀមខ្លួនទៅឈរនៅផ្នែកខាងណាឲ្យដឹងថាច្រកចេញខាងណាខាងណា។ចូលបន្តទៀត右側のドアが開きます。はい。右側のドアが開きます。はい。អញ្ចឹងរបៀបនៃការប្រាប់តកតងជាមួយនឹងច្រកចេញហ្នឹងគឺមានរបៀបប្រាប់ច្រើន។អញ្ចឹងមុនហ្នឹងគឺគេប្រាប់ថាオデグチは左側です。はい。បើពេលនៅកន្លែងនេះគឺគេនិយាយមួយទៀត右側のドアが開きます。はい。ទ្វារនៅខាងស្ដាំហ្នឹងនឹងបើកអញ្ចឹងមានន័យថាច្រកចេញគឺនៅខាងស្ដាំអញ្ចឹងនៅកន្លែងហ្នឹងគឺវាអាចរបៀបនិយាយផ្សេងៗគ្នាទៅតាមក្រុមហ៊ុនរថភ្លើងមួយមួយហ្នឹងអញ្ចឹងយើងឲ្យចេះទាំងអស់គ្នាថាតើកន្លែងហ្នឹងគេចង់សម្ដៅទៅលើអត្ថន័យមួយណាដល់ clear បន្តទៀតហើយ次の電車は何時ですか？はい。次の電車は何時ですか？はい。次の電車はい、រថភ្លើងបន្ទាប់អញ្ចឹងនៅកន្លែងហ្នឹងគឺយើងចង់សួរថាតើរថភ្លើងបន្ទាប់ហ្នឹងនឹងមកនៅម៉ោងប៉ុន្មានហើយ次の電車は何時ですか？រថភ្លើងបន្ទាប់មកនៅម៉ោងប៉ុន្មានហើយចូលដល់បន្តទៀត乗り換えのご案内です。はい。乗り換えのご案内です。はい。乗り換えのご案内。乗り換えគឺមានន័យថាការបដូរជើងですね。ហើយបដូរជើងរថភ្លើងបដូរជើងហ្នឹងគេប្រើជាពាក្យ乗り換えហើយចឹងនៅឡើយហ្នឹងចង់មានន័យថាធ្វើការណែនាំអំពីការបដូរជើងរថភ្លើងហ្នឹង
អញ្ចឹងពេលដែលយើងរៀបចោះនៅកន្លែងណាមួយហើយគឺគេតែងតែនិយាយណូរីខៃណូអានណៃឧទាហរណ៍យើងជិះខ្សែ JO យើងជិះខ្សែអីផ្សេងៗអញ្ចឹងគេប្រាប់ឲ្យត្រូវធ្វើការបដូរជើងយើងត្រូវចុះនៅស្ថានីយ៍រថភ្លើងហ្នឹងហើយណូរីខៃណូគួរអានណៃទេចុះដល់ clear បន្តទៀតហើយこの電車は何々駅に停まりますか?この電車は何々駅に停まりますか?はい。ឡៃនឹងចង់សួរថាតើរថភ្លើងនេះឈប់នៅស្ថានីយ៍រថភ្លើងណាឬអត់ហើយចើឧទាហរណ៍យើងចង់សួរថានៅឈប់នៅ新宿អត់この電車は新宿駅に停まりますか?តើស្ថានីយ៍រថភ្លើងនេះឈប់នៅស្ថានីយ៍តើរថភ្លើងនេះឈប់នៅស្ថានីយ៍រថភ្លើង新宿ដែរឬទេអញ្ចឹងនៅកន្លែងមុខស្ថានីយ៍រថភ្លើងហ្នឹងគឺយើងអាចដាក់ស្ថានីយ៍រថភ្លើងដែលយើងចង់សួរមកហើយ何々駅に停まりますか?អញ្ចឹងបើសិនជាគេឈប់យើងអាចឡើងជិះបានហើយចឹងនៅពេលដែលយើងអត់ច្បាស់ដើម្បីបញ្ជាក់គឺយើងអាចសួរសំណួរបែបហ្នឹងបានណាទៀតទៅដល់លេខ10ហើយ次の停車駅はどこですか次の停車駅はどこですかはい停車駅はいចំណតរថភ្លើងដែលគេឈប់ណាហើយ停車ហ្នឹងគឺដូចគ្នាជាមួយនឹងពាក្យ Tomarimas ហើយចឹងនៅកន្លែងហ្នឹងគឺចង់សួរថាតើចំណតរថភ្លើងដែលគេឈប់បន្ទាប់ហ្នឹងគឺនៅណាហើយចំណតដែលឈប់បន្ទាប់គឺចំណតមួយណាដែរ Sugino Teishai Eki wa doko desu ka? はい。បន្តទៀត はい。Taxi noriba wa doko desu ka? Taxi noriba wa doko desu ka? はい。Taxi noriba គឺកន្លែងជិះ taxi ណាហើយតើ taxi កន្លែងជិះ taxi ហ្នឹងនៅកន្លែងណាដែរពេលដែលយើងទៅដល់ស្ថានីយ៍រថភ្លើងហើយដល់ច្រកចេញក្រៅគឺយើងចង់រកកន្លែងជិះ taxi អញ្ចឹងយើងធ្វើការសួរទៅកាន់បុគ្គលិកស្ថានីយ៍រថភ្លើងហើយរកកន្លែងទៅជិះរថភ្លើងជិះ taxi គុំមែនណាបន្តទៀតហើយ ticket 売り場はどこですか ticket 売り場はどこですかはい ticket 売り場កន្លែងលក់សំបុត្រណាហើយតើកន្លែងលក់សំបុត្រនៅណាដែរខ្ញុំទៅផងកន្លែងនេះមាននៅទៅណាដែរអត់មានទៅហើយតើកន្លែងលក់សំបុត្រហ្នឹងនៅកន្លែងណាដែរនៅទីណាដែរទៀតហើយ優先席をお譲りください優先席をお譲りくださいយឺសែនសេគីនឹងគឺកៅអីអតិភិបណាហើយអញ្ចឹងនៅលើរថភ្លើងនៅតាមឡានក្រុងនៅតាមអីហ្នឹងគឺមានណាហើយគឺតាក់ទងជាមួយនឹងយឺសែនសេគីសម្រាប់មនុស្សចាស់សម្រាប់អ្នកដែលគាត់មានជំងឺហើយប្រើឈើច្រត់សម្រាប់អ្នកមានកូនតូចសម្រាប់អ្នកពោះធំអីហ្នឹងគឺគេទុកសម្រាប់ឲ្យគាត់ប្រើជាមួយនឹងយឺសែនសេគីហើយដល់ពេលយឺសរីគឺដាសៃគឺផ្ទេឬក៏ផ្ដល់ឲ្យអញ្ចឹងនៅកន្លែងនេះចាំមានន័យថាសូមធ្វើការផ្ទេកៅអីអតិភិបនឹងទៅឲ្យហើយទៅឲ្យគេដែលចាំបាច់បន្តទៀតចូលដល់លេខ14ហើយម៉ាម៉ូណាគឺ電車が参りますはいម៉ាម៉ូណាគឺ電車が参りますはいមុននឹងគឺម៉ាម៉ូណាគឺ電車が発車いたしますបើពេល参りますនៅកន្លែងនេះគឺមកណាហើយពាក្យម៉ាម៉ូណាគឺបន្តិចទៀតហើយបន្តិចទៀតគឺរថភ្លើងនឹងមកដល់ហើយរថភ្លើងនឹងមកដល់ឆាប់ឆាប់នេះអត្ថន័យរបស់វាគឺអាចប្រែបានបែបហ្នឹងហើយអញ្ចឹងនៅពេលដែលយើងឈរចាំជិះរថភ្លើងគេនឹងធ្វើការប្រកាសប្រាប់ថាអញ្ចឹងហើយហើយម៉ាម៉ូណាគឺ電車が参りますបន្តិចទៀតរថភ្លើងនឹងមកដល់ហើយបន្តទៀតហើយស៊ឺវ៉ាវ៉ាវែងយកដាសៃហើយស៊ឺវ៉ាវ៉ាវែងយកគឺដាសៃហើយស៊ឺវ៉ានឹងគឺសំដៅទៅលើការនិយាយទូរស័ព្ទពេលដែលយើងជិះឡានក្រុងពេលដែលយើងជិះរថភ្លើងហ្នឹងគឺគេតែងតែមានប្រកាសដែរហើយគេប្រាប់ឲ្យយើងអេតូគេតៃរៀងវ៉ាវ៉ាហើយម៉ាណាម៉ូដូណូស៊ីតេណូវេហើយស៊ឺវ៉ាវ៉ាវែងយកដាសៃអញ្ចឹងនិយាយទូទៅច្បាប់ទម្លាប់នៅជប៉ុនពេលយើងជិះឡានក្រុងពេលយើងជិះរថភ្លើងគឺគេអត់ឲ្យធ្វើការនិយាយទូរស័ព្ទនោះទេអញ្ចឹងពាក្យថា goeng ryo kudasai នៃចំគឺមានន័យថាឲ្យយើងចេះក្រែងចិត្តតែអត្ថន័យធៀបហ្នឹងគឺមានន័យថាសូមកុំធ្វើការនិយាយណានីណានី goeng ryo kudasai ហ្នឹងគឺគេឧស្សាហ៍ប្រើប្រាស់បែបហ្នឹងណាហើយបន្តទៀតចូលដល់លេខ16 mask takyo onegai shimasu hai mask takyoお願いします。マスク着用ឡើងគឺនៅពេលដែលកូរ៉ូណាណាហើយបើគេប្រើជាមួយនឹងប្រយោគហ្នឹងហើយ着用នៅកន្លែងហ្នឹងគឺមានន័យថាពាក់ហ្នឹងឯងហើយសូមធ្វើការពាក់ម៉ាស់ឲ្យបានត្រឹមត្រូវマスク着用お願いします。ហើយនៅពេលដែលយើងជិះរថភ្លើងគឺគេឧស្សាហ៍និយាយពាក្យហ្នឹងនៅជប៉ុនដោយសារតែបញ្ហាកូរ៉ូណាគឺប្រាប់ឲ្យពាក់ម៉ាស់ឲ្យបានត្រឹមត្រូវតទៀត山手線はお乗り換えです。はい。ចង់ជាប់មាត់នៅកន្លែងហ្នឹងណាហើយ山手線はい。អញ្ចឹងនៅកន្លែងហ្នឹងគឺគេចង់មានន័យថាម៉េចដែរ山手線はお乗り換えです。កន្លែងនេះគឺ
ខ្ញុំបាត់ពាក្យសែនណាហើយគឺសំដៅទៅលើខ្សែខ្សែនៅកន្លែងនេះគឺខ្សែរថភ្លើងធម្មតានៅតាមស្ថានីយ៍រថភ្លើងមួយមួយគឺតែងតែមានខ្សែរថភ្លើងផ្សេងផ្សេងជាច្រើនហើយអញ្ចឹងចង់មានន័យថាអេតូខ្សែរថភ្លើងយ៉ាម៉ាណូតេហ្នឹងគឺសូមធ្វើការបដូរជើងឬក៏ត្រូវបដូរជើងមានន័យថាយើងអាចជិះបន្តទៅមុខទៀតទេដោយសារតែទិសដៅផ្សេងគ្នាអញ្ចឹងនៅពេលដែលគេប្រាប់ថាយើងត្រូវបដូរជើងគឺយើងត្រូវចុះនៅកន្លែងហ្នឹងហើយយើងដឹងថាតើយើងទៅកន្លែងហ្នឹងយើងប្រាំងខ្សែអីខ្សែអីណាក៏ទៀតこの電車は渋谷に行きますか？はい。この電車は渋谷に行きますか？はい。តើរថភ្លើងនេះទៅ渋谷ដែរឬទេ?អញ្ចឹងនៅពេលដែលយើងអត់ច្បាស់ថារថភ្លើងហ្នឹងគឺជិះទៅកន្លែងដែលយើងចង់ទៅដែរឬអត់អញ្ចឹងយើងអាចដាក់ឈ្មោះស្ថានីយ៍រថភ្លើងហ្នឹងហើយគឺយើងធ្វើការសួរគេហ្នឹងហើយこの電車は何々駅に行きますか？はい。អញ្ចឹងដូចឧទាហរណ៍គឺខ្ញុំដាក់ថាតើរថភ្លើងនេះគេជិះទៅ CBA អត់ហើយអញ្ចឹងបើសិនជាទៅយើងអាចជិះបានបាត់ទៅគឺយើងអាចជិះទៅនឹងបានទេត្រូវរកកន្លែងផ្សេងទៀតណាហើយបន្តទៀតご乗車ありがとうございます。ご乗車ありがとうございます。សូមអរគុណសម្រាប់ការជិះរថភ្លើងតែពិតពាក្យ乗車នៅកន្លែងនេះគឺជិះរថភ្លើងក៏បានជិះឡានជិះអីក៏បានដែរតែពេលយើងជិះរថភ្លើងគឺគេតែងតែនិយាយពាក្យហ្នឹងហើយご乗車ありがとうございます。សូមអរគុណសម្រាប់ការប្រើប្រាស់រថភ្លើងឬក៏ការជិះរថភ្លើងហ្នឹងហើយឬក៏ពេលយើងជិះឡានក្រុងគឺសំដៅទៅលើការអរគុណសម្រាប់ការជិះឡានក្រុងហ្នឹងហើយご乗車ありがとうございます。ពេលយើងឡើងគេនិយាយអីទៀតគេនិយាយពាក្យហ្នឹងហើយដល់ពេលចុងក្រោយពេលគេប្រកាសចុងក្រោយហើយពេលជើងចុងក្រោយご乗車ありがとうございました。ហើយគឺសូមអរគុណសម្រាប់ការប្រើប្រាស់រថភ្លើងនៅថ្ងៃនេះហើយប្រើជាមួយនឹងទម្រង់ Master ហើយទៀតហើយដល់21 Orino sai wa basure mono no nai yo o kioske te kudasai ហើយតាមពិតនៅ lain នេះខាងលើអត់ត្រូវដាក់ទេខ្ញុំសូមកែនៅកន្លែងហ្នឹងផងហើយនៅខាងលើគឺទៅសេខុសច្រើនសូមទោសនៅ lain ហ្នឹងផង o kioske te inai janakute សំលុបចោលនៅ lain ហ្នឹងហើយ o kioske kudasaiですね。はい。お降りの際は忘れ物の内容をお気をつけください。はい。じゃあ、なんか、こういう感じ。お降りの際は忘れ物の内容にお気をつけください。はい。ពេលចុះសូមប្រុងប្រយ័ត្នកុំឲ្យភ្លេចរបស់កុំឲ្យមានអីវ៉ាន់ភ្លេចឬកុំឲ្យភ្លេចរបស់នៅកន្លែងហ្នឹងណាអត្ថន័យប្រយោគហ្នឹងគឺចង់មានន័យបែបហ្នឹងហើយ。はい。ដល់ប្រយោគខាងក្រោយ電車を降りの際は足元にご注意ください。はい。電車を降りの際は足元にご注意ください。足元はい、これនេះគឺជំហានឬក៏ការដើររបស់យើងការរបស់ជំហានរបស់យើងហ្នឹងហើយពេលចុះពីរថភ្លើងហ្នឹងសូមធ្វើការប្រុងប្រយ័ត្នពីជំហានដើររបស់យើងកុំឲ្យផុងចូលកន្លែងបន្លោះឬកុំឲ្យអីហ្នឹងគេចាំគេប្រើជាមួយនឹងអត្ថន័យបែបហ្នឹងហើយ足元にご注意ください。そういう意味ですね。はい。はい。អញ្ចឹងក្រៅពីហ្នឹងក៏មានរបៀបនិយាយផ្សេងៗជាច្រើនដែរក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំសូមធ្វើការលើកយកតែចំនួន22ឃ្លាទេហើយតកតងជាមួយនឹងឃ្លាភាសាជប៉ុនដែលខ្ញុំលើកមកហ្នឹងគឺវាអាចខុសគ្នាទៅតាមស្ថានីយ៍រថភ្លើងមួយមួយតែយើងអាចប្រើគេស្ដាប់យល់ដូចគ្នាដែរតកតងមួយនឹង announcerតែគេប្រើប្រាស់នៅក្នុងស្ថានីយ៍រថភ្លើងនេះវាអាចខុសគ្នាតាមក្រុមហ៊ុនតាមខ្សែរថភ្លើងនីមួយៗហើយតើតើមួយការសួរមួយអីហ្នឹងគឺយើងអាចប្រើប្រាស់បានហើយយើងយល់ឃ្លាមួយណាយើងអាចនិយាយជាមួយគេទៅគឺគេនឹងអាចយល់ពីអ្វីដែលយើងចង់សួរហើយអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងហើយបើសិនជាមានចំណុចខុសឆ្គងត្រង់ណាហើយសូមជួយខមមិនប្រាប់នៅខាងក្រោមហើយបើមានអ្វីណាអត់ច្បាស់ក៏អាចខមមិនសួរនៅខាងក្រោមបានដែរហើយបើសិនជាចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុចlike ហើយនឹងជួយ subscribe channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតហើយសម្រាប់អ្នកដែលចង់រៀនភាសាជប៉ុនបន្ថែមទៀតគឺអាចចូលទៅតាម Facebook page របស់ខ្ញុំដែលមានឈ្មោះថា Sungnan Sensei ដែលខ្ញុំមានចែកចាយទាំងវីដេអូមេរៀនខ្លីៗទាំងពាក្យភាសាជប៉ុនផ្សេងៗជាច្រើនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណទូកសាយមកស្ដាប់